បាទពីការឈឺចាប់ម្នាក់មួយកេះថែមទាំងមានអាវយឺតតដល់ត្រុសសង្ហាមួយទៀតផងដែរហើយជាបន្តទៅនេះក៏សូមអញ្ជើញទូរទស្សនិកជនបាទតាមដានទស្សនានៅសកម្មភាពប្រកួតរវាងកីឡាករគុទី3បង្គោលក្រហមរេវរៈនិងបង្គោលខៀវឡុងវ៉ាន់ថនប្រកួតក្នុងប្រភេទទម្ងន់60គីឡូក្រាមនៅក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នេះបាទសូមជម្រាបអញ្ជើញ បាទនៅក្នុងថ្ងៃសុក្រទី18នេះគឺណាបាទនៅក្នុងសាវៀនបរិយាកាលផ្ទាល់នេះក៏ឃើញថាមានទស្សនវិជ្ជជនលើកអញ្ជើញដល់ដើម្បីជួយលើកទឹកចិត្តក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ទាំង6គូនេះដើម្បីឈានទៅរកការប្រកួតផ្ដាច់ព្រាត់បាទនៅក្នុងសប្ដាហ៍ពីរខ្ញុំបាទក៏សូមជម្រាបជូនផងដែរថាបាទសម្រាប់ពូលអាក្នុងទម្ងន់ 60 គីឡូក្រាមជ័យជំនះគឺបាទនួន7សង់បាទហើយដូច្នេះកីឡាករនួន7សង់ក្នុងប្រភេទ56គីឡូក្រាមគឺរងចាំកីឡាករគូក្រោយនេះបាទបើកីឡាករណាទទួលជ័យជំនះនឹងត្រូវទៅជួបប្រកួតជាមួយនឹងកីឡាករនួន7សង់បាទគឺលេខ1សំទោសអ្នកឈ្នះជួបអ្នកឈ្នះបាទសំទោសលេខបាទលេខ5បាទជួបជាមួយលេខ2ពូល B លេខ1ពូល B ជួបបាទលេខ2ពូល A ហើយនៅសប្តាហ៍ផ្ដាច់ព្រាត់ គឺនេះបាទទស្សនវិជ្ជជនដែលអញ្ជើញមកទស្សនាផ្ទាល់នៅក្នុងសាយវិនបរិយាកាលនេះបាទឃើញតែមានភាពអធិកអធមច្រើនណាស់ទេណាបាទគឺរកកន្លែងអង្គុយមិនបានតែម្ដងបាទអាចនៅមានកន្លែងឈរទេណាបាទឥឡូវកីឡាករទាំងពីរជាប់នេះហើយតើកីឡាករណាដែលមានឱកាសជួយជង្គង់មុនបាទរីឯអ្នកកណ្ដាលសម្រាប់គូទី3នេះតម្រូវទៅលើលោកគ្រូគ្រឿងសរសៃរីឯចៅក្រុមទាំង5លោកទេសរិនបីលោកហងសឿន បាទគូទី3នេះបន្ទាន់ចលោះស្វែងវាងស្ដាំតែវិរៈបិទជាប់ហើយនៅក្នុងទឹកទី1នេះកីឡាករគូទី3នេះឃើញថាមិនទាន់បញ្ចេញសកម្មភាពជូនទៅទូរទស្សនិកជនដូចតទៅបាទអរគុណណាស់បាទដោយជួយចិត្តសប្បាយនឹងចំបាននៃអត្ថាធិប្បាយនឹងក៏មែនតើហើយជាមួយត្រៃប្រណាំងជាមួយនឹងសម្លេងហូកងរំពងនៅក្នុងសៃវៀនប្រកួតផ្ទាល់ ប៉ុន្តែមិនដឹងថាអស់លោកនៅតាមគេថានឹងក៏ប្រហែលជាមានអារម្មណ៍មិនខុសពីអស់លោកដែលអញ្ជើញមកទស្សនាផ្ទាល់ទេហើយជួបជាមួយនឹងកីឡាករទម្ងន់ធ្ងន់60គីឡូក្រាមរវាងបង្គោលក្រហមរីវរៈបាទហើយនឹងបង្គោលជាឡុងវ៉ាន់ថនចូលមកដល់ទឹកទី2ហើយធម្មតាបាទកីឡាករដែលមានបទពិសោធន៍ក្នុងការប្រកួតជាច្រើនឆ្នាំយ៉ាងដូចនេះមិនមែនប្រើកម្លាំងបាយព្រឹកប្រើព្រៃប្រើដោយកីឡាករដែលទើបតែមានបទពិសោធន៍ថ្មីៗទេបាទ មួយច្បាស់ច្បាស់បាទសូមអញ្ជើញតាមណាទស្សនាកាប់ចានរបស់រីវរៈប្រុសទេអូពីអូអូយ៉ាងម៉េចខ្ញុំមកបានជម្រាបជូនអញ្ចឹងគេថាមួយក្បាច់មួយក្បាច់គឺមិនចេះបាទគ្រឿងសោះស្រាយបំបែកតរិចដាក់របស់លងវន្ថនតរិចក្បាច់បាត់របស់រីវរៈប៉ុន្តែមិនចំគោលដៅដូចគ្នាបាទ ตักจานคลีโอ้โหรหานะคือแต่มือมันต้อนเบรกบันไดสั้นเรเวเรียโจลดอร์ไรช่วยออกกะหลอดแถมเชิงสนามมือยึดตรงใต้มันทอยได้ลงบนทอนการแต่สำหรับโจลตัวช่วยโอ้อัมพิกุดจมูกคลีโอ้จมูกเวย์ยังบันไม่บันเหมือนคลีป้องพิจารณาจมูกเวย์จมูกเวย์ตองโดยเนื้อ เอาดันดูสไตล์ของใบโอ้โหจังไม่ตายเรียกเรียกนี่อาการชื่อเชื่องอ่ะรั้มรั้มมวยรั้มปีบาทรั้มใบโอ้ตัวนี้การเต้าสไตล์จะพูดเรียกเรียกทองได้ถ้าไปดูจีนการพลอดเนี่ยพลอดจังนับกันติดบาทมาเอาจีนการชื่อเชื่องบาท และจีนีนาการะชื่อเชิงช่วยในตรงตึกที่พีเจจิมเนียงปานทะเลตะเลินล้องบันทอนต่อให้บาทในตรงประเภทวนค้า60กิโลกรัมนี่ตรงมาเจอตัวสนามรูปเพียบยืดยืดบนเต็กนั้นอย่างไม่ได้บาทบานเจอเรเวเรโอ้จับเชิงจงกงช่วยระบบล้องบันทอนเรเวเรก็ต้องจงกงช่วย บ่าวกำลังวีบาทช่วยพิจารณาตามด้านมวยจงกงช่วยยำบังมันนี่กีฬากอเรเวเรไว้แต่เลิกกีฬากอ